ងចាក់ផ្អាកធ្វើការប្រហែលថ្ងៃមានអីយាយសម្បីតឡាំងក៏លក់អស់គ្មានសល់ពេលនេះចាំគិតអង្ការទៀតឆ្លៀតលក់ខ្លះខ្លះទៅគ្រាន់បានកម្រៃយើងចូលគ្រាន់បានទិញអីហូបចឹងណាដោះស្រាយបិចេញស្ករអំបិលខ្លះខ្លះបានដែរតែសំខាន់ចាកថាតាលោកអេតចាយគ្រាន់តែឃើញម៉ែក្មេកខ្ញុំពេងនិយាយពីថាអញញ៉ាំអញញ៉ែមបិទមាត់មិនចិត្តចង់សៃចង់ញ៉ែម៉ែក្មេកខ្ញុំហ្មងតែគាត់កលេចឆ្វេងកលេចស្ដាំអត់មានឃើញពីណានៅផ្ទះឃើញតែម៉ែក្មេកខ្ញុំមិនអីទៀតចេញកពៅកូនខ្ញុំមកផ្លាច់រៀងសងាក់ចិត្តយើតាបាននេះអាមួយខ្ញុំលួចថតគាត់ពីក្នុងផ្ទះទៅទៀតណោះគាត់ស្មាអត់មានអ្នកផ្ទះអើយដល់តានិយាយថាញ៉ាំអញញ៉ែមបិទមាត់មិនចិត្តតែឃើញម៉ែក្មេកខ្ញុំដូចស្រីស្អាតតាកថាលើកចេញឡើងក្លឹងអីអ្នកឡាំងអីដឹងថាបានប្រមាណបានប្រមីអីកណោគោដឹកនេះទៅបានសាសមលីតអត់ទេលោកអើយ តាតាំងមកទិញអេតចាញ៉ាំរហូតបងមើលបើអាញ៉ាំបាត់មាត់ចិត្តទេអញ្ចឹងណាកថាម៉ែក្មេកខ្ញុំក៏អញ្ចឹងស្ងាញ់ស្ងាញ់ញោនិយាយពីថាអ្នកទិញអេតចាស្ងាញ់ស្ងាញ់ជាមួយគូព្រេងអនាគតខ្លួនឯងវាត្រូវមាត់ជប់ទៅលក់បានបងប្អូនអើយបាន5កាក់ឲ្យកពៅខ្ញុំគេអើយសែនអហ្នឹងបងប្អូនអើយខ្ញុំនិយាយលេងបាបបកាច់បកាច់នឹងខ្ញុំលោកអើយនេះពងសក់ពងសក់លោកអើយហើយអាដែងណែមានបងប្អូនខ្លះខមមិនថាចាឌីម៉ែក្មេកឃើញទៅនៅផ្ទះអត់ទៅធ្វើការឯងគាត់ឈប់ធ្វើការឯងមែនឈប់ធ្វើការទេបងប្អូនអើយការងារគេផ្អាកណោះមួយខែធ្វើបាន3ថ្ងៃឲ្យគត់ណោះចង់អស់ពីធុងហើយលោកអើយហើយឥឡូវនេះចាគាត់ថាម៉ែក្មេកខ្ញុំនៅផ្ទះក៏មិនតនេដែរថ្ងៃនេះក៏មកវិចគៀវទឹកឲ្យកូនកូនខ្ញុំហូបយ៉ាងណាដើម្បីទុកជាអាហារពេលព្រឹកឥឡូវគាត់ទាញសាច់ជ្រូកដែលណែកញ្ច្រាំរួចរាល់មកដល់លាយគ្រឿងលាយក្រៅបញ្ចេញស្ករអំបិលចាគាត់ថាម្សៅស៊ុបអដេញណែទឹកស៊ីអ៊ីវអីចឹងណាបងប្អូនចាគាត់ថានេះគោវឹកគោវឹកបងប្អូនអូយនេះឲ្យវាឲ្យសັບគ្រឿងសັບក្រូវចឹងទៅដើម្បីវាខ្ចប់វាចឹងណាឲ្យលាយស្រាចិត្តបន្តិចតួចទៀតមកចាច្បាច់ងំច្បាច់ងំវាបន្ថែមមកទៀតមកចាប់ដើមទៅកាត់អដេញស្លឹកកទឹមកចាស់កចាស់ក្បែរធុងមាន់នេះអូជីវជាតិយ៉ាងណាទៅសិតអាចមាន់ហ្នឹងព្រះអង្គអើយទោះថាម៉ែមានលឹកកទឹមទូចទូចតែអត់មានទេងាប់អស់បាត់ហើយកូនអើយមានតែអាហ្នឹងសេរីស្រង់វាទៅឲ្យទៅធំក្លិនអដេញខ្ទឹមខ្ទឹមយើងថែមជាមួយនឹងក្របពោតអដេញក្រហមអាក្របពោតលឿងទេច្បាច់ងំច្បាច់ងំចូលគ្នាទៀតនេះចានេះស្នូលគៀវរបស់ម៉ែក្មេកខ្ញុំបងប្អូនអើយចាគាត់ថាបងប្អូនធ្វើស្នូលគៀវយ៉ាងណាគាត់ថាណែជួយប្រាប់ផងនេះស្នូលគៀវបែបចិនណាគៀវនេះយើងយកទៅបំពងទៅចៀនក៏បានយកទៅធ្វើជាគៀវទឹកចាធ្វើជាស៊ុបក៏បានហើយឬមួយក៏ណែចំហុយយកទៅចុចជាមួយទឹកស្អ៊ីវអីក៏បានដែរចានៅប្រទេសចិនគេពេញនិយមហូបអាគៀវនេះឯងហើយអាសបកគៀវនេះក៏មិនមានបានធ្វើខ្លួនឯងទេគឺថាទិញគេនឹងផ្សារហ្នឹងណាឥឡូវវិចថាបានប្រហែល4 5ហ្នឹងវិចឲ្យកពៅញ៉ាំមុនគេសេរីធ្វើអាហារពេលថ្ងៃត្រង់អីចឹងណាតែអាគៀវនេះផងដែរចាកពៅខ្ញុំទេអ្នកសណៅសនំពោឲ្យលោកយាយគេអ្នកវិចចូលស្រុកចិនណាកម្រទិញអាហារពេលព្រឹកហូបភាគច្រើនគឺធ្វើតែខ្លួនឯងដាក់ទូកក់ទូអីចឹងណាបងប្អូនវិចម្ដងម្ដងរាប់រយគៀវអីចឹងទៅអាសយុកស្គាល់ហ្នឹងគាត់ថាណែម្សៅមីមានច្បាច់ញ៉ាំច្បាច់ញ៉ាំយកទៅចៀនជាមួយម្សៅមីទៀតចាគាត់ថាធ្វើអាហារពេលព្រឹកហូបបានដូចគ្នាទៅជនជាតិចិនកម្រចាយលុយទៅហូបអីនឹងក្រៅណាហើយថាដូចជាគ្រួសារខាងម៉ែក្មេកខ្ញុំអញ្ចឹងគេគាត់ទៅទិញអីអីអីពីផ្សារមកធ្វើទុកក្នុងទូកក់សម្រាប់ហូបពេលព្រឹកឡើងអីចឹងទៅហើយឥឡូវក៏កើចេញពីសាលាមកហើយកពៅនេះបានទៅរៀនទេដោយសារតែចាក់វ៉ាក់សាំងខ្លាចក្តៅខ្លួនណោះក៏កើគេទៅរៀនម្នាក់ឯងហើយវីដេអូរបស់ខ្ញុំក៏បានដល់ទីបញ្ចប់ផងដែរចាអរគុណច្រើន។